យើងអង្គុយយើងដាក់អឺជីដាក់ដីចេះហើយណាបាទបាទនេះគាត់ត្រៀមរួចហើយនេះគាត់ត្រៀមរួចហើយមុននឹងយកទៅដាក់ពូជនេះគាត់ដាក់ពេញហើយហើយបន្ទាប់ពីនឹងហើយបានគាត់យកទៅដាក់ពូជណាសិតដាក់ពេញហើយហើយបាទបាទនេះគាត់ត្រៀមមកហើយហើយនេះអឺបន្ទាប់មកគាត់យកមកដាក់ពូជនឹងតម្លាក់ពូជនេះនេះពូជគាត់ត្រៀមហើយដែរអញ្ចឹងមួយហិកតាយើងប្រើត្រឹមតែ45គីឡូអីគឺយើងអាចស្ទូងបានមួយហិកតាស្រួលបាទហើយនេះពូជក៏រៀបចាប់ផ្ដើមទៅណាបាទនេះគាត់ពងតម្លាក់ហើយតិចទៀតការងារនឹងបន្តទៀតឥឡូវគាត់សម្រាប់បានតិចសិនបាទនេះបន្ទាប់ពីតម្លាក់ពូជហើយហើយគាត់យកមកតម្រៀបចេះមកនេះបាទនេះគាត់យកមកតម្រៀបចេះទុកប្រហែលជា2ថ្ងៃអីវាដុះពេញកូនវាដុះពេញមកល្អបានយើងយកទៅដាក់អឺដាក់តម្រៀបវានៅកដាលវាលបាទកូនវាឆ្លោះល្អមកតែម្ដងបាទនេះគឺវិធីសាស្ត្រថ្មីងាយងាយងាយស្រួលក្នុងការថែទាំកូនស្នាបបាទបើសិនមានចំណាប់អារម្មណ៍អាចតាក់ទងមកក្រុមការងារយើងបានហើយជាពិសេសនេះគឺគ្រូអ្នកផលិតស្នាបនេះមើលនេះបាទអរគុណច្រើន។